អរគុណអប្រងសូមអបអរមើលគម្ពីរជាមួយខ្ញុំគម្ពីរម៉ាកុសជំពូក1ខ15នៅក្នុងទំព័រ1287បទគម្ពីរនេះបានបើកសម្ដែងឡើងគឺជាសេចក្តីជំនួយសម្រាប់សេចក្តីជំនឿដែលយើងមានភាពទន់ខ្សោយជំនឿដែលយើងអត់បានចម្រើនជំនឿដែលយើងអត់បានរឹងមាំហើយជំនឿដែលយើងមិនបានលូតលាស់នៅក្នុងព្រះបន្ទូលរបស់ផងព្រះម្ចាស់នៅពេលដែលយើងមើលព្រះបន្ទូលថ្ងៃនេះជាសេចក្តីមួយជួយកម្លាំងចិត្តជួយបង្រឹងដើម្បីឲ្យជំនឿយើងបានឡើងឋានៈដែលទ្រង់សព្រហតីពីព្រោះព្រះម្ចាស់ទ្រង់មិនសព្រហតីឃើញមនុស្សទុច្ចរិតត្រូវវិនាសគឺទ្រង់មិនចង់ឃើញចឹងឡើយគឺព្រះម្ចាស់ចង់ឲ្យរះទ្រង់មានតម្រេះប្រាជ្ញាដើម្បីឲ្យបានរួចផុតពីសេចក្តីវិនាសដែលមាននៅលើលោកនេះបទគម្ពីរបាននិយាយថាពេលវេលាបានសម្រេចហើយនគរព្រះជិតមកដល់ដូច្នេះជួយប្រែចិត្តហើយជឿដំណឹងល្អចុះនៅពេលដែលយើងបានជួបសះដូចគ្នាយើងជាខ្មែរយើងជួបខ្មែរជួនកាលយើងស្គាល់តិចតួចជួនកាលយើងស្គាល់មិនច្បាស់ក៏ដោយតែជាឱកាសមួយដែលយើងអ្នកជឿចំពោះព្រះអម្ចាស់ជួនកាលយើងក៏ជួយសួរទៅដល់អ្នកនោះថាតើជឿព្រះអរិយនៅនេះជាការមួយដែលព្រះអង្គជំរុញនៅក្នុងទឹកចិត្តដែលយើងមានសេចក្តីស្រឡាញ់ចង់បង្ហាញពីសេចក្តីជំនឿជឿលើព្រះអម្ចាស់ព្រោះជីវិតយើងមានន័យពីព្រោះយើងបានឆ្លងកាត់នៅក្នុងដំណើរជីវិតហើយយើងចង់ឲ្យអ្នកដែលមិនបានឮដំណឹងល្អព្រះនេះបានទទួលព្រះម្ចាស់ដូចជាអ្វីដែលយើងបានទទួលពីព្រះម្ចាស់នោះដែរចឹងហើយបានជាដំណឹងល្អព្រះមិនអាចលាក់ទុកនៅក្នុងចិត្តយើងបានទេគឺយើងមិនបានដឹងថាតើអ្នកនោះជឿហើយនៅពេលដែលយើងសួរទៅចំពោះនរណាម្នាក់ស្រាប់តែគេឆ្លើយថាខ្ញុំជឿហើយព្រះយេស៊ូវព្រះជាយើងបានលើកចម្លើយមកធ្វើឲ្យយើងមានសេចក្តីរីករាយមានសេចក្តីអំណរប៉ុន្តែបើសិនជាយើងសួរតទៅទៀតថាតើអ្នកបានប្រែចិត្តហើយឬនៅនេះជាចំណុចមួយដែលបញ្ជាក់បន្ថែមបង្ហាញនៅក្នុងសេចក្តីជំនឿនេះធ្វើឲ្យយើងដឹងថាតើជំនឿអ្នកនោះមានសភាពរឹងមាំឬក៏ជំនឿអ្នកនោះមានលក្ខណៈយ៉ាងដូចម្ដេចយើងអាចនិយាយបានយើងអាចដកស្រង់ហើយពិសោធន៍នៅក្នុងពាក្យដែលគេបានឆ្លើយមកនេះដូច្នេះបើសិនជាយើងសួរថាជឿព្រះយេស៊ូវហើយនៅគេថាជឿហើយប៉ុន្តែនៅពេលដែលយើងសួរថាតើប្រែចិត្តហើយឬនៅអង្គណានេះជាចងល់មួយបើសិនជាអ្នកជឿនោះមិនទាន់បានប្រែចិត្តគេនឹងឆ្លើយមកថាតើប្រែចិត្តយ៉ាងដូចម្ដេចគេនឹងមានសំណួរសួរមកយើងវិញនោះហើយដែលយើងមានការតាកតងយើងមានការនិយាយឆ្លើយឆ្លងជាមួយនឹងគ្នាបាននៅដោយសារភាពដែលយើងមិនបានយល់ដឹងនៅការប្រែចិត្តពីព្រោះគ្រាន់តែឮពាក្យថាប្រែចិត្តនោះយើងមិនអាចដឹងពីលក្ខណៈដែលយើងប្រែចិត្តនោះត្រូវធ្វើយ៉ាងដូចម្ដេចនោះឡើយ
នៅក្នុងព្រះគម្ពីរថ្ងៃនេះគឺបានប្រាប់ឲ្យយើងឃើញលក្ខណៈច្បាស់លាស់ពីការប្រែចិត្តនេះព្រះបន្ទូលបានបើកសម្ដែងថាចូលប្រែចិត្តហើយជឿដំណឹងល្អចូលបង្ហាញឲ្យយើងដឹងជាក់ពិតប្រាកដថាការប្រែចិត្តមិនមែនជាគំនិតដែលយើងចង់ធ្វើដល់ចិត្តយើងផ្លាស់ប្ដូរពីអាក្រក់មកល្អតែប៉ុណ្ណោះទេគឺព្រះបន្ទូលបានបន្ថែមឲ្យយើងដឹងថាជឿដំណឹងល្អចុះដូច្នោះផ្លាស់ប្រែចិត្តគឺយើងត្រូវត្រឡប់មកជឿដំណឹងល្អជាអ្វីជាព្រះបន្ទូលព្រះជាពាក្យដែលចេញពីព្រះអង្គព្រះមកលើលោកនេះលក្ខណៈដែលសំខាន់មនុស្សដែលប្រែចិត្តជួនកាលយើងយល់អត់ដឹងយើងគ្រាន់តែឮពាក្យប្រែចិត្តក៏ខំផ្លាស់ប្ដូរចិត្តខ្លួនឲ្យបានល្អតែអត់ជឿដំណឹងល្អព្រះទេហើយបាននិយាយថាខ្ញុំប្រែចិត្តហើយខ្ញុំអត់ដូចពីមុនទេខ្ញុំលះបង់ច្រើនណាស់ប៉ុន្តែអត់បានធ្វើតាមព្រះបន្ទូលព្រះឡើយមិនមានហៅការប្រែចិត្តទេចឹងហើយបានស្ដីថាបើយើងក្រំតែលឺពាក្យប្រែចិត្តយើងអត់បានយល់នៅក្នុងព្រះបន្ទូលព្រះធ្វើឲ្យសេចក្តីជំនឿយើងអត់បានរឹងមាំដូចមនុស្សមួយចំនួនដែលគេប្រែចិត្តធ្វើតាមព្រះបន្ទូលព្រះនោះឡើយចឹងហើយបានជាបងប្អូនមានសភាពឆ្ងល់ចំពោះអ្នកដែលជឿព្រះមិនក៏មានលក្ខណៈខុសផ្សេងគ្នានេះហើយដោយសារការដែលយើងយល់មិនដល់ហើយមនុស្សតែងតែនិយាយថាអ្នកជឿព្រះយេស៊ូវល្អតាគេមានអក្រក់ណាមែនទេបងប្អូនណាយើងបានឮអ្នកជឿព្រះល្អនេះជាពាក្យដែលយើងបានឮគឺពិតប្រាកដដូច្នោះមែនដូច្នេះអ្នកដែលជឿចំពោះព្រះគឺមានបញ្ហាបើសិនជាយើងមិនបានយល់ពីការប្រែចិត្តយើងគិតថាបើខ្ញុំគិតថាជឿព្រះតាមគេតាមឯងទៅព្រួយខ្លួនហើយដល់ពេលកុំអត់ខ្មាស់គេពីព្រោះចូលហ្វូមគេគេជឿអត់ហើយនៅតែឯងនឹងខ្មាស់ថាអាទៅជឿព្រះដែរបាទអានេះហើយពាក្យថាជឿដែរឬក៏គ្រាន់តែជឿបានសេចក្តីថាយើងតាមគេតាមឯងអត់ប្រកបខ្លួនឯងទេនោះហើយគ្រោះថ្នាក់នៅក្នុងសេចក្តីជំនឿហើយមេកំណាចមេឆោបបោកនេះគឺមានឱកាសពេញចិត្តណាស់នឹងបង្វែរចិត្តយើងគ្រប់ពេលវេលាជឿព្រះប៉ុន្តែស្អប់ព្រះបន្ទូលព្រះរហូតដល់មានការពិសោធន៍ខ្លួនឯងទេជឿព្រះអត់ចូលចិត្តពាក្យដែលគេទូលមាននៅក្នុងព្រះបន្ទូលព្រះទេអត់ទេគឺលឺព្រះបន្ទូលគឺវោមកអត់ពេញចិត្តដោយសារអ្វីដោយសារយើងអត់បានផ្លាស់ប្រែចិត្តតាមដំណឹងល្អព្រះនេះហើយគ្រោះថ្នាក់ដូច្នេះបានសេចក្តីថាជំនឿនេះនោះយ៉ាងដូចមិនឯងអត់មានតមុខទេមានតែការថយក្រោយនៅរដាលឬក៏ចេះតែមានសេចក្តីបញ្ហាជាច្រើនដែលអូសទាញភាពសង្កត់នៅក្នុងជីវិតចេះហើយបានជាអ្នកមួយចំនួនគេមើលមកថាអ្នកនេះជឿព្រះយេស៊ូវដែរដូចផ្សេងអ្នកនោះក៏មិនក៏ចឹងមានលក្ខណៈទីណា
ខ្ញុំបង្ហាញជឿព្រះអត់បានប្រែចេះគឺនៅដោយភាពមុនក៏ដែរឬក៏អាក្រក់ជាជាងភាពមុនទៅទៀតបើសិនជាមិនបានប្រែចេះទី2អ្នកជឿព្រះខ្លះគិតថាខ្ញុំប្រែចេះហើយពេលដែលខ្ញុំថាជឿព្រះខ្ញុំប្រែចេះហើយគឺខ្ញុំជឿទាំងអស់ពីមុនខ្ញុំជឿព្រះតែមួយទេដល់ខ្ញុំមកជឿព្រះយេស៊ូវព្រះណាក៏ខ្ញុំជឿដែរខ្ញុំប្រែចិត្តហើយបងប្អូនណានេះជាការមួយដែលយើងយល់មិនដល់ខ្ញុំជឿទាំងអស់ហើយអួតខ្លួនទៀតខ្ញុំអត់ប្រកាន់ទេខាងណាក៏ខ្ញុំទៅបាននេះបងប្អូនណាយើងឃើញហើយពីការដែលយើងអត់យល់ព្រះបន្ទូលព្រះដែលយើងនៅក្នុងភាពកំសោយអាមេឆោបបោកមេដែលបង្វែរយើងឲ្យដាច់ពីសេចក្តីពិតគឺវាបំផោងយើងថាឲ្យយើងល្អទៅខាងណាក៏បានបងប្អូនណាបងប្អូនចាំទេអ្នកដែលនៅស្រុកខ្មែរអ្នកដែលដាក់ទ្រូដាក់ហើយហៅទ្រូប្រាស់ពីឡើងក៏ត្រូវចុះក៏ត្រូវប៉ុន្តែអត់បានព្រៃល្អទេបងប្អូនណាដូច្នេះបងប្អូនណាលក្ខណៈទី2ដែលខ្ញុំនិយាយនេះបើសិនជាបងប្អូនទាំងអស់អត់បានចម្រើននៅក្នុងសេចក្តីជំនឿបងប្អូននិយាយថាអូត្រូវមែនអ្នកនេះជឿព្រះអត់ដូចអ្នកនោះទេអ្នកនោះប្រកាន់រឹតណាស់អ្នកនេះតោកាណាក៏បានល្អណាស់មែនទេអានេះដែលយើងនៅខ្សោយជាមួយនឹងគេយើងគិតថាអ្នកនោះល្អមែនទេល្អទៅសើអ្នកនោះវិញប៉ុន្តែចំពោះព្រះប្រអងអត់ទៅសើអ្នកចាស់ទេពីព្រោះប្រអងចាស់ត្រូវនឹងរកថាអ្នកនោះសារាចិត្ត២ពីព្រោះប្រអងចាស់សពថាតែឲ្យអ្នកណាដែលស្រឡាញ់ព្រះអង្គស្មោះនឹងព្រះអង្គព្រះអង្គត្រូវការសេចក្តីស្មោះត្រង់ចាំហើយបានជ័យថាបើយើងអត់បានផ្លាស់ប្រែចិត្តយើងអត់យល់ពីភាពស្មោះត្រង់ទេតើតើយើងផ្លាស់ប្រែចិត្តបានយើងដឹងថាអូនេះជាភាពស្មោះត្រង់ចាំហើយបានសេចក្តីថាដែលយើងស្មោះត្រង់ជាមួយនឹងព្រះគឺព្រះនឹងចម្រើនសេចក្តីជំនឿយើងតែព្រោះយើងមានប្រងចាក់តែមួយគឺយើងអត់មានងាកឆ្វេងងាកស្ដាំទេគឺយើងខ្ចង់ទៅឲ្យសេចក្តីពិតរបស់ផងប្រងចាក់តែពាក្យប្រែចិត្តនៅក្នុងសេចក្តីជំនឿនេះគឺបន្ថែមឲ្យយើងដឹងថាយើងត្រូវតែជឿដំណឹងល្អព្រះបើបងប្អូនប្រែចិត្តហើយពីដើមកាយខ្ញុំស្លូតហើយឥឡូវយើងគិតថាខ្ញុំរួមខ្លួនហើយខ្ញុំល្អហើយអត់ធ្វើចប់ទេបងប្អូនត្រូវមកបន្តជឿដំណឹងល្អព្រះជឿព្រះបន្ទូលព្រះកាន់តាគោរពឲ្យធ្វើតាមទៅសេចក្តីជំនឿយើងបានចម្រើនអាយុលោះនៅក្នុងព្រះដូច្នេះចិត្តយើងមិនដូចពីមុនទេនៅពេលដែលបងប្អូនផ្លាស់ប្រែគឺយើងស្រឡាញ់នៅព្រះបន្ទូលព្រះនៅពេលណាដែលបងប្អូនបើព្រះបន្ទូលព្រះមានចិត្តចង់អានព្រះបន្ទូលទោះបីជាបងប្អូនអត់យល់ក៏ដោយមានចិត្តឯមួយដែលតិចទៀងចិត្តធ្វើឲ្យយើងមានអារម្មណ៍ចង់មើលព្រះបន្ទូលព្រះធ្វើបងប្អូនចង់មានពេលអធិដ្ឋានទៅចំពោះព្រះចង់មានពេលមកប្រកបជាមួយបងប្អូនពួកជំនុំបងប្អូនចង់ចូលរួមពីព្រោះជាអំណាចប្រជាស្នាព្រះដែលព្រះទ្រង់សព្វប្រហាតីឲ្យអ្នកជឿប្រអងចាស់មិននៅតែម្នាក់ឯងមិនចង់ឲ្យកូនព្រះរងាបងប្អូនណាកាលណាយើងជឿព្រះនៅម្នាក់ឯងបងប្អូនរងាសេចក្តីឆោបោកងាយណាស់មកអូសទាញយើងតែបើបងប្អូនមានគ្នាគឺបងប្អូនមានកម្លាំងនៅក្នុងព្រះទោះបីជាបងប្អូនខ្សោយបងប្អូនល្ងើពេលបងប្អូនមកជួបជុំគ្នាហាក់ដូចជាមានកម្លាំងខាងពុយមួយជួយឲ្យយើងមានកម្លាំងតទៅទៀតចា៎ហើយបានជានៅក្នុងព្រះបន្ទូលរបស់ផងប្រម្ចាស់សំខាន់ណាស់ការប្រែចិត្ត
តែបើយើងយល់ជាក់ច្បាស់ពីការប្រែចិត្តនេះគឺជាអ្នកដែលធ្វើតាមគោរពតាមព្រះបន្ទូលនៃព្រះគឺតាមដំណឹងល្អរបស់ផងប្រងចាស់មនុស្សបាននិយាយថាអ្នកនេះមិនដូចពីមុនទេបងប្អូនឃើញភាពផ្លាស់ប្រែនៅក្នុងជីវិតដែលអ្នកនោះបានរស់នៅគឺបងប្អូនឃើញថាអ្នកនេះមានព្រះដែលជាអ្នកជួយអ្នកនេះព្រះបានគ្រប់គ្រងនៅលើជីវិតអ្នកនេះព្រះបានបំផ្លាស់បំប្រែអតីតជាតិគុណណាពាក្យសម្ដីអ្វីអ្វីទាំងអស់បានផ្លាស់ប្រែនោះហើយដែលភាពផ្លាស់ប្រែតាមព្រះបន្ទូលរបស់ផងព្រះអង្គបើយើងផ្លាស់ប្រែខ្លួនឯងអត់មានព្រះបន្ទូលលីឡំជាមួយទេគឺយើងគ្រាន់តែបង្ហាញភេទមនុស្សឲ្យឃើញពីអតីតជាតិដែលយើងផ្លាស់ប្រែតែប៉ុណ្ណោះប៉ុន្តែបើយើងផ្លាស់ប្រែជឿលើដំណឹងល្អព្រះគេឃើញទាំងអស់ឃើញទាំងព្រះដែលយើងជឿថាព្រះបានផ្លាស់ប្រែអ្នកព្រះបាននៅជាមួយអ្នកព្រះបានគ្រប់គ្រងដល់ជីវិតអ្នកគេអត់ឃើញដល់រូបយើងទេដូច្នេះភាពផ្លាស់ប្រែដែលមានព្រះបន្ទូលព្រះគឺធ្វើឲ្យគេឃើញពលឹងព្រះដែលចេញពីក្នុងខ្លួនយើងដែលយើងគិតស្ដាប់ម្ដងដែលយើងមិនថែមទាំងដឹងថាព្រះនៅជាមួយនឹងយើងផងនៅពេលដែលយើងនិយាយទៅកាន់ដល់អ្នកដទៃការពិតគេឃើញទៅជាស្ដាប់ព្រះដែលចេញពីមាត់របស់ផងយើងអាមែនបងប្អូននេះមួយជាការមួយដែលធ្វើឲ្យយើងមានការចាប់អារម្មណ៍ចំពោះពាក្យថាព្រះចិត្តសំខាន់ណាស់ចឹងហើយបានជាលោកយូហាននឹងគាត់បាននិយាយនៅពេលដែលគាត់បានប្រកាសពីការជំនុំទឹកនៅក្នុងគម្ពីរយូហានចំពោះ1ខ29គឺលោកបាននិយាយថាណូកូនជាមនៃព្រះដែលដោះបានមនុស្សលោកយូហាននិងព្រះយេស៊ូវមិនបានស្គាល់គ្នាទេលោកយូហានក៏នៅក្នុងទីហោស្ថានតែដោយអំណាចរបស់ជាស្ដេចព្រះដែលលោកយូហានជាអ្នករៀបចំជាអ្នករៀបចំផ្លូវថ្វាយព្រះហើយអំណាចព្រះយេស៊ូវដែលព្រះម្ចាស់យាងមកដើម្បីបំពេញនៅបំណងនៃការប្រែចិត្តធ្វើពិធីបុណ្យជាមួយទឹកដោយលោកយូហានបញ្ជាក់ពីការប្រែចិត្តប៉ុន្តែដល់ព្រះយេស៊ូវបញ្ជាក់ពីការប្រែចិត្តហើយនឹងជាមួយដោយព្រះវិញ្ញាណថែមទៀតដូច្នេះយើងមានលក្ខណៈមួយដែលបន្ថែមលើសពីនោះអ្វីដែលលោកយូហានគាត់បានធ្វើចឹងហើយអ្វីដែលលោកយូហានគាត់បានធ្វើដើម្បីបំពេញនៅបំណងដែលព្រះបានមានគម្រោងការសម្រាប់ជីវិតលោកមុនពេលដែលព្រះយេស៊ូវបានធ្វើកិច្ចការងាររបស់ផងប្រងចាំដូច្នេះពេលដែលយើងបានឮពាក្យរបស់លោកយូហានបាននិយាយដូច្នេះបានសេចក្តីថាព្រះយេស៊ូវមានន័យណាស់សម្រាប់ជីវិតមនុស្សពីព្រោះព្រះអង្គនេះហើយដែលអាចដោះបាបមនុស្សលោកបានបាបដែលមាននៅក្នុងចិត្តយើងសេចក្តីល្អដែលយើងខំធ្វើទាំងប៉ុន្មានដោះអត់រួចទេដោះអត់បានទេចិត្តបរិសុទ្ធជ្រះថ្លារបស់បងប្អូនមានទាំងប៉ុន្មានទៀនដែលបងប្អូនដាក់ទៅឲ្យដល់អ្នកក្រីក្រទាំងប៉ុន្មានដោះបាបនេះអត់បានទេ
ការដែលដោះបាបនេះគឺជាការដែលបងប្អូនទទួលស្គាល់ព្រះយេស៊ូវការដែលបងប្អូនបានផ្លាស់ប្រែចិត្តតាមដំណឹងល្អព្រះបានព្រះដោះបាបយើងបានសេចក្តីល្អដែលយើងធ្វើគឺជាព្រះចេស្តានៃព្រះដែលព្រះម្ចាស់បានបំផ្លាស់បំប្រែចិត្តយើងពីភាពចាស់ឲ្យត្រឡប់មកជាភាពថ្មីចិត្តយើងពីដើមដែលគ្មានចិត្តអាណិតអាសូរយើងត្រឡប់ជាអាណិតអាសូរយើងចេះជួយទៅដល់អ្នកដែលរំបាវេទនាដូច្នេះការដែលដោះបាបនេះធ្វើឲ្យយើងមានសេរីភាពក្នុងការដែលយើងជួយទៅដល់អ្នកដែលជប់នៅក្នុងសេចក្តីនោះណាអ្នកដែលមិនបានស្គាល់ចំពោះព្រះចេះឲ្យបានសេចក្តីថាអ្នកដែលជឿព្រះពិតប្រាកដអ្នកដែលផ្លាស់ប្រែចិត្តដែលព្រះបានផ្លាស់បំប្រែយើងអត់ខឹងដូចពីមុនទេខ្ញុំជម្រាបបងប្អូនបើយើងអត់ផ្លាស់ប្រែកំហឹងលឿនតែដល់ពេលដែលបងប្អូនមកផ្លាស់ប្រែកំហឹងនឹងថយចេញពីបងប្អូនបងប្អូនទទួលសេចក្តីអាណិតមេត្តាច្រើនជាជាងពីជីវិតចាស់របស់បងប្អូនពីព្រោះព្រះនៃយើងជាព្រះដែលមេត្តាឲ្យអាណិតអសូរមិនមែនជាព្រះដែលបំផ្លាញក៏មិនមែនជាព្រះដែលធ្វើឲ្យយើងវេទនាដែរគឺព្រះដែលយើងមកជួយយើងឲ្យរួចផុតពីសេចក្តីវេទនាហើយជាព្រះដែលជួយឲ្យយើងមានជីវិតរស់ឡើងវិញជាលក្ខណៈមួយដែលធំសម្រាប់ជីវិតមនុស្សដូច្នេះហើយបានសេចក្តីថាអស់អ្នកណាដែលអនុញ្ញាតឲ្យព្រះម្ចាស់ដោះបាបអ្នកនោះនឹងមានសេរីភាពហើយយើងសួរថាតើយើងអនុញ្ញាតឲ្យព្រះដោះបាបយើងដែរឬទេព្រោះបាបនេះមានអំណាចលើចិត្តយើងតាំងពីកំណើតមកតើយើងអនុញ្ញាតឲ្យព្រះម្ចាស់ដោះដែរឬទេនៅពេលដែលយើងដឹងពីដើមយើងថាយើងអត់ដឹងថាបាបមិនមែនឥឡូវបងប្អូនឮដំណឹងរបស់ព្រះគឺយើងបាបតាំងពីកំណើតមកយើងមើលក៏ឃើញតែមិននៅក្នុងចិត្តតើយើងអនុញ្ញាតឲ្យព្រះដោះដែរឬទេនៅពេលដែលយើងឮដំណឹងរបស់ព្រះហើយបើយើងសួរតើអង្គទៀតថាហេតុអ្វីបានជាព្រះយេស៊ូវដោះបាបបានពីព្រោះព្រះយេស៊ូវគ្មានបាបសោះព្រះអង្គគ្មានបាបទាល់តែសោះអ្នកមានបាបមិនអាចដោះបាបនេះបានឡើយអត់បានទេដូច្នេះបានសេចក្តីថាបុណ្យមិនអាចជួយយើងបានទេគ្រាន់តែលើកមុខយើងនៅលោកីយ៍នេះតែប៉ុណ្ណោះគ្រាន់តែសំដែងអាកប្បកិរិយាថាយើងធ្វើល្អនៅលើលោកីយ៍នេះតែមិនអាចឆ្លងជំហុកនោះបានឆ្លងជំហុកនោះបានគឺត្រង់ណាតែព្រះបានដោះបាបវិជ្ជាដូច្នេះយើងនឹងមើលតទៅទៀតព្រះអង្គបានដោះបាបយើងដោយព្រោះព្រះអង្គគ្មានបាបសោះហើយព្រះអង្គជាពលិញនៃជីវិតពេលដែលព្រះអង្គចាស់ដោះបាបយើងបងប្អូនភ្លឺនៅជីវិតដែលយើងឆ្ងល់ពីដើមថាខ្ញុំមិនដឹងទៅជាស្អីជីវិតនេះមិនដឹងយ៉ាងដូចមិនដឹងខ្ញុំអត់យល់ទេកើតមកស្លាប់កើតមកស្លាប់វេទនាលំបាកសប្បាយមកពេទ្យក៏ស្លាប់លាចាលោកីបងប្អូនហើយអ្នកខ្លះក៏ថប់បារម្ភនឹងជីវិតទៅប៉ុន្តែដល់ពេលបងប្អូនជួបព្រះយ៉ាងដូចមិនដឹងទ្រង់ជាពលិញនៃជីវិតអ្នកដែលឲ្យព្រះអង្គម្ចាស់ដោះបាបទើបបានយល់ពីជីវិតដែលយើងរស់ក្នុងលោកីយ៍នេះនៅក្នុងគម្ពីរពេត្រុសទី1ចំពោះ2ខ24បាននិយាយថាទ្រង់បានផ្ទុកអំពើបាបរបស់យើងរាល់គ្នានៅលើរូបអង្គទ្រង់ជប់លើជាឆ្កាដើម្បីឲ្យយើងរាល់គ្នាបានរស់ខាងឯសេចក្តីសុចរិតដោយបានស្លាប់
ខាងអំពើបាបហើយគឺដោយស្នាមជួងរបស់ទ្រង់ដែលអ្នករាល់គ្នាបានជីអាចារ្យណាបងប្អូនឯងព្រះបន្ទូលនេះយើងឃើញថាបាបមាននៅក្នុងចិត្តមនុស្សព្រះដេញអារក្សឲ្យចេញពីមនុស្សបានតែព្រះមិនអាចដេញបាបពីចិត្តមនុស្សបានខុសគ្នាបងប្អូនណាបាបនិងអារក្សខុសគ្នាព្រះយេស៊ូវគ្រាន់តែមានប្រអប់អារក្សថយចេញប៉ុន្តែបាបនេះព្រះអង្គថាក៏អត់ចេញពីចិត្តយើងដែរប៉ុន្តែព្រះអង្គដោះព្រះអង្គលៀនព្រះអង្គសម្មាតែនៅក្នុងព្រះបន្ទូលគម្ពីរពេត្រុសទី1ចំពោះ2ខ24នេះព្រះអង្គម្ចាស់អត់បាននិយាយពីបាបនោះទេព្រះអង្គម្ចាស់បាននិយាយពីអ្វីអំពើបាបចលនាដែលជីវិតមនុស្សបានប្រព្រឹត្តគ្រប់ទាំងសេចក្តីដែលទោសប្រឆាំងនឹងព្រះគ្រប់ទាំងសេចក្តីអាក្រក់ដែលមាននៅក្នុងជីវិតមនុស្សគ្រប់ទាំងអំពើបាបរបស់មនុស្សបានយកទៅឯណាដាក់លើអង្គព្រះអង្គព្រះអង្គយ៉ាងដូចនេះទទួលបាបមនុស្សលោកទាំងអស់ដាក់លើអង្គរបស់ផងព្រះអង្គអំពើបាបមនុស្សបានធ្លាក់ទៅលើអង្គព្រះអង្គដើម្បីអ្វីដើម្បីយកទៅស្លាប់នៅលើជើងឆ្កាងដូច្នេះបាបរបស់យើងទាំងអស់គ្នាបានយកទៅឆ្កាងនៅពេលដែលជាឆ្កាងព្រះអង្គម្ចាស់ព្រះយេស៊ូវរហូតដល់ព្រះអង្គម្ចាស់ទ្រង់បានសុគតគឺដាក់ព្រះជន្មចុះដូច្នេះបាបនេះមិនធម្មតាទេបើធម្មតាព្រះយេស៊ូវមិនពិបាកយាងមកទទួលធ្វើកិច្ចការនេះទេបើបងប្អូនអាចធ្វើបុណ្យជួយបានព្រះយេស៊ូវធ្វើបុណ្យវាល្អប្រសើរជាងការដែលព្រះអង្គម្ចាស់មកទទួលរងទុក្ខទោសជាមួយយើងមែនទេបងប្អូនចាំទេមុនពេលដែលព្រះអង្គម្ចាស់ទៅទទួលការនេះព្រះអង្គម្ចាស់ភ័យញ័ររន្ធត់យ៉ាងត្រៃទេរហូតដល់ដំណក់ញើសខ្លាយជាឈាមដោយព្រោះអ្វីដោយព្រោះឈឺចាក់ណាស់គ្មានអ្នកណាអាចទទួលធ្វើការនេះបានទេបើសិនជាព្រះអង្គម្ចាស់យល់រួចខ្លួនឯងដូចអ្នកដតីផ្សេងទៀតអត់មានជ័យជំនះឬបាបឡើយព្រះអង្គម្ចាស់ស៊ូទ្រាំហើយបានអង្វរនៅក្នុងសេចក្តីអធិដ្ឋានសូមឲ្យពេលនេះបានភូកកន្លងផុតទៅតែកុំឲ្យតាមចិត្តទូបង្គំឡើយបងប្អូនព្រះអង្គមានសេចក្តីព្រឹកព្រួយមែនទេគឺមានសេចក្តីថប់បារម្ភមិនទេសាដោយសារការឈឺចាប់ហើយនឹងការខ្លោចផ្សានេះដូច្នេះហើយគោលបំណងប្រហាតីរបស់ផងព្រះម្ចាស់ព្រះអង្គម្ចាស់សុខចិត្តទទួលបាននេះដាក់លើអង្គរបស់ផងព្រះម្ចាស់ដើម្បីឲ្យយើងទាំងអស់គ្នាបានរួចខាងឯសេចក្តីសុចរិតនៃព្រះដូច្នោះសេចក្តីសុគតរបស់ព្រះយេស៊ូវគ្រីស្ទគឺសំខាន់ណាស់ហើយមានតម្លៃណាស់សម្រាប់ជីវិតមនុស្សអ្នកដែលបានជឿព្រះហើយប្រែចិត្តគឺអ្នកនោះនឹងរស់ខាងឯសេចក្តីសុចរិតនៃព្រះសព្វថ្ងៃនេះមនុស្សកំពុងតែគិតហើយបាននិយាយថាបើខ្ញុំមិនធ្វើអាក្រក់បើខ្ញុំមិនធ្វើបាបនោះខ្ញុំល្អហើយខ្ញុំរួចខ្លួនហើយអាចបានល្អខ្ញុំជឿមែនអ្នកនោះអាចបានល្អប៉ុន្តែមិនអាចឈ្នះបាបជីវិតដែលល្អជីវិតដែលប្រសើរក្នុងលោកីយ៍នេះដែលមនុស្សសរសើរគឺបានល្អមែនប៉ុន្តែអត់ឈ្នះបាបទេជីវិតអ្នកដែលឈ្នះបាបគឺអ្នកដែលប្រែចិត្ត
ហើយជឿដល់ដំណឹងល្អរបស់ព្រះអ្នកដែលឈ្នះបាបទើបរួចបើបងប្អូនអត់ឈ្នះទេអត់បានរួចទេតែព្រះឈ្នះដោយសារព្រះអង្គម្ចាស់រួចពីសុគតនេះហើយជាសេចក្តីអំណរដល់អ្នកដែលជឿចំពោះព្រះយេស៊ូវពីព្រះប្រងបានរួចពីសុគតនោះមែនព្រះយេស៊ូវបានជួយឲ្យយើងទាំងអស់គ្នាបានជួបជាមួយនឹងសេចក្តីពិតរបស់ផងព្រះម្ចាស់គឺជាដំណឹងល្អបានជាអ្នកដែលសម្រេចចិត្តធ្វើតាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគឺត្រូវមានជោគជ័យសម្រាប់ជីវិតដោយព្រះសេចក្តីតស៊ូហើយនឹងអត់ធ្មត់នៅក្នុងការដែលបងប្អូនរៀនព្រះបន្ទូលនៅក្នុងការដែលបងប្អូនគោរពឲ្យដើរតាមព្រះបន្ទូលនៃព្រះអាមែនសូមអរគុណព្រះអង្គសូមព្រះម្ចាស់ប្រទានពរ